កចិត្តទុកដាក់នឹងស្ដាប់ថ្ងៃនេះយើងបានទទួលពរពីព្រះអង្គហើយចម្រើននឹងឡើងមកដើម្បីនឹងនាំមកយើងតែចាយព្រមទូអរគុណលោកធីបងប្អូនសូមភ្ញាក់សូមមើលនៅគម្ពីរលូកាជំពូក10ខ38ដល់ខ42នៅទំព័រ1336កាលកំពុងតែនាំគ្នាទៅនៅត្រង់យាងចូលទៅក្នុងភូមិមួយហើយមានស្ត្រីម្នាក់ឈ្មោះម៉ាថាបានទទួលអញ្ជើញត្រង់ទៅក្នុងផ្ទះនាងមានប្អូនស្រីមួយឈ្មោះម៉ារីនាងនោះបានអង្គុយស្ដាប់ព្រះបន្ទូលនៅទីព្រះបាទព្រះអម្ចាស់ឯម៉ាថានាងមានការរវល់ជាច្រើនក៏ចូលមកទូលថាព្រះអម្ចាស់អើយតើត្រង់មិនគិតឃើញថាប្អូនខ្ញុំម្ចាស់វាទុកខ្ញុំម្ចាស់ឲ្យខ្វល់ខ្វាយបំរើតែម្នាក់ឯងទេឬអីសូមត្រង់ប្រាប់ឲ្យវាមកជួយខ្ញុំម្ចាស់ផងប៉ុន្តែព្រះយេស៊ូវបានទូលឆ្លើយថាម៉ាថាម៉ាថាអើយនាងព្រួយចិត្តខំប្រឹងរៀបចំធ្វើអីច្រើនម្ល៉េះមានសេចក្តីតែមួយទេដែលសម្រាប់ត្រូវការឯម៉ារីនាងបានរើសចំណែកយ៉ាងល្អដែលមិនត្រូវយកចេញពីនាងឡើយនេះជាព្រះបន្ទូលនៃព្រះអម្ចាស់នាមហៅថាយេស៊ូវសូមយើងអធិដ្ឋានព្រះអង្គសង្គ្រោះយេស៊ូវហើយមានសេចក្តីតែមួយដែលត្រូវការមែនហើយព្រះអង្គហើយតែយើងខ្ញុំចង់ដឹងថាតើសេចក្តីអ្វីដែលព្រះអង្គសព្រតិបានមានបន្ទូលមកកាន់យើងខ្ញុំតាមព្រះបន្ទូលព្រះអង្គថ្ងៃនេះយើងខ្ញុំត្រូវការព្រះអង្គជួយយើងខ្ញុំឲ្យបានយល់សេចក្តីពិតនេះដែលនៅព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនអស់សង្ឃុនភ្ញាយើងឃើញដំណើរជីវិតរបស់ផងព្រះអង្គសង្គ្រោះយេស៊ូវគ្រីស្ទជាបុគ្គលដ៏អស្ចារ្យមួយរូបពិតមែនតែព្រះអង្គយន់និស័យជាមនុស្សមែនក៏ប៉ុន្តែព្រះអង្គប្លែកពីមនុស្សឯទៀតព្រះអង្គមានសន្តានមានរូបរាងដោយមនុស្សឯទៀតមែនក៏ប៉ុន្តែនៅក្នុងជីវិតរបស់ផងព្រះអង្គផ្សេងពីមនុស្សធម្មតាគឺមានន័យថាព្រះអង្គម្ចាស់ទ្រង់ជ្រាបទ្រង់ដឹងទ្រង់យល់ពីអ្វីដែលនៅក្នុងមនុស្សព្រះអង្គជ្រាបដឹងយល់ស្គាល់មនុស្សព្រះអង្គស្រឡាញ់មនុស្សព្រះអង្គយាងមកស្វែងរកមនុស្សព្រះអង្គធ្វើជាមិត្តស្រឡាញ់ជាមួយមនុស្សលោកព្រះអង្គដើរជាមួយមនុស្សលោកព្រះអង្គស្រឡាញ់មនុស្សគ្រប់ជាន់ថ្នាក់ទាំងអស់ហើយនេះហើយបានព្រះអង្គយាងមកបដូរប្រជជនព្រះអង្គដើម្បីសុគតជំនួសបាបគេហើយយើងឃើញជាច្រើនដងពេលដែលព្រះអង្គម្ចាស់យាងទៅកន្លែងណាមួយព្រះអង្គភ័យច្រើនយើងឃើញព្រះអង្គចូលចិត្តអង្គុយចោះបរិភោគជាមួយនឹងមនុស្សមានបាបដើម្បីធ្វើជាមិត្តស្រឡាញ់គេហើយមានឱកាសនឹងប្រាប់គេពីនគរព្រះហើយនៅក្នុងជីវិតព្រះអម្ចាស់យេស៊ូវគ្រីស្ទមានសម្លាញ់មកផងព្រះអង្គច្រើនសាវក12នាក់ព្រះអង្គមានបន្ទូលហៅគេថាជាសម្លាញ់នៅក្នុងគម្ពីរយ៉ូហានជំពូក15ខ13ព្រះអង្គបន្ទូលថាមិនដែលមានអ្នកណាមានសេចក្តីស្រឡាញ់ធំជាងនេះទេគឺដែលបដូរជីវិតខ្លួនជំនួសមិត្តសម្លាញ់ហើយព្រះអម្ចាស់យេស៊ូវគ្រីស្ទក៏មានមិត្តសម្លាញ់ស្និទ្ធស្នាល3នាក់ដែរឈ្មោះឡាសាឈ្មោះម៉ាថាពីអ្នកបងប្អូនស្រីឈ្មោះម៉ារីហើយនៅក្នុងដំណើររឿងនេះព្រះម្ចាស់យេស៊ូវគ្រីស្ទទ្រង់បានយាងចូលទៅក្នុងភូមិមួយហើយភូមិនោះនៅក្បែរផ្ទះទីកន្លែងស្នាក់រស់នៅរបស់ផងម៉ាថានិងម៉ារីហើយពេលព្រះម្ចាស់យាងទៅក្នុងកន្លែងភូមិមួយនោះហើយម៉ាថាឮដំណឹងថាព្រះម្ចាស់យាងទៅហើយនាងអត់ឲ្យពេលវេលាឱកាសវាកន្លងផុតទៅដោយងាយស្រួលទេហើយនាងប្រញាប់ប្រញាល់រូតរះនឹងទៅអញ្ជើញទទួលយាងព្រះអង្គសង្គ្រោះជាមិត្តសម្លាញ់ដ៏ល្អប្រសើរបំផុតបផងនាងហើយចូលមកក្នុងផ្ទះបផងនាងហើយយើងឃើញម៉ាថានិងម៉ារីជាបងប្អូនពីរនាក់នៅក្នុងចំណងជើងនេះដែលអធិប្បាយនេះចំណងជើងនោះគឺមានសេចក្តីតែមួយដែលត្រូវការហើយយើងនឹងដឹងថាតើសេចក្តីតែមួយដែលបងប្អូននិងខ្ញុំដែលម៉ាថានឹងមនុស្សឯទៀតត្រូវការនោះគឺអ្វីម៉ាថាម៉ារីជាមិត្តសម្លាញ់មកផងព្រះយេស៊ូវហើយព្រះយេស៊ូវក៏ជាមិត្តសម្លាញ់ល្អប្រសើរបំផុតមកផងគេទាំងពីរហើយគេទាំងពីរបានស្គាល់ព្រះយេស៊ូវគេធ្លាប់បានមានទំនាក់ទំនងជាមួយព្រះយេស៊ូវហើយគេទាំងពីរនេះនឹងបានអញ្ជើញទទួលយាងព្រះយេស៊ូវមកគង់នៅក្នុងផ្ទះផងគេដែរតែនៅពេលម្ដងនេះនៅពេលដែលគេឮថាព្រះយេស៊ូវយាងមកកាន់ភូមិនៅក្បែរចិត្តផ្ទះនោះហើយម៉ាថាក៏ខំទៅទទួលអញ្ជើញហើយម៉ារីក៏អញ្ជើញព្រះអង្គចូលផ្ទះដែរក៏ប៉ុន្តែយើងឃើញភាពផ្ទុយគ្នាកន្លែងមួយម៉ាថាយើងមើលនៅដើមខ38ថាព្រះអង្គយាងចូលក្នុងភូមិមួយហើយគេទទួលអញ្ជើញព្រះអង្គផ្ទះតែដល់ខ39យើងឃើញម៉ារីនាងពេលទទួលអញ្ជើញព្រះយេស៊ូវគង់ក្នុងផ្ទះហើយនាងមិនបង្អែបង្អង់ដែរទេនាងមិនឲ្យបង្ខាតបង្ខួសពេលវេលាផងនាងហើយនាងក៏អង្គុយចុះជាមួយខ39
นิ่งบานอังกุยสดับเปรียบันตูลเนื้อตีบเปรียบบาดเปรียบออมจ่านิ่งกุยอย่างสงบสงัดดำใบตึงตึงรงจำสดับพระองค์ทรงกรุมเมียนบันตูลมอการนิ่งจำไหนมาทาไปยังคืนเพียบตัวขี้เนี่ยมาทาไปในคอสายสัพทายมาทานิ่งเป็นการวอลจิจราอ้นนิ่งเป็นการวอลนิ่งเจนเนี่ยได้เจอหาพระเยซูมามาเนี่ยได้ก็ปัตตาไปได้เนียงอันเจยพระเยซูโจมากรุงน้องพระเตียเนียงเหยเนียงมันบานจำนายเปลนึงเจ้งเตอร์ตัวตู้พระเยซูองคุยเรียเตะดับไปประกอบสนสนาจมวยพร้องห้องเนียงจมมันสำลันได้เนียงใบจะตุกพระองค์เจ้าเนียงตัวตู้พระองค์โจปัตตาดับไปพระองค์โจน้องพระเตียหายเนียงตุกพระองค์เจ้าหายเนียงโจตะน้องพระเตียใบเนียงคอมแปลงแปลงระบบดำสโลบอกว่านึกจำกลายมวยยิ้มชื่อทามันเมนจิกาเกาะตีวิจิกามวยแดดกัวกอบใบให้เจี๊ยจำในมวยละอ้อได้แดดมาทาเจริญทอมดาเป็นนายเจริญพิ้วคือเนียงดังทาเตอร์กาได้พิ้วมองปิดง่ายจิมัดสำนักละอ้อบอลนี่มองปิดง่ายพระเยซูนุ่ยเนียงเตอร์กาเรียบจอมตกดามหกจำในทวายตรงเศร้าจิกาละอ้อได้เนียงทุบกับปันไตเลิกไปนั่งตัดทีเนียงมันบานกึศไอบานเบ่งง่ายท่าตามันสำลันในมองปีชงายให้เจ้ากาตามุ้ยกดในนิ่งมิ้นนับเป็นหนึ่งตาคู่ไอ้นิ่งเรื่อยจำไหนน้ามุ้ยบอกไม่ได้ปีเศร้าเต้มันสำลันช่วงจีกรูของเวียดโดยขณะใดอเมริกันกวาดบานปรับดำนาไปเรื่องหนึ่งกวาดทาก็ทลับแต่เตี้ยปุ่นจะนมมุ้ยไปตัดดอลสับแต่ปุ่นจะนมโยตักโยนมจะไหนจะนกได้ไอ้กวาดยำไอ้กวาดก็ออกคนดอลเกย์รู้กินยิธาส้มลูกรูคุยจำนั่งจ่อยำไอแอดจ่อลึกว่าไอส้มปรับชมเทียดให้เข้มระบบจบได้มาเพลทในประเทศบ่ายให้มันมาเพลทได้หลังยู่ปีโปรไอก็เตอร์รีบจอมหกจนในเช้าโดยมาทายยังให้ดอลเปย์ครูโนะก็ไปได้ก่อนคุยนั่งบริบูรณ์ก็อามินใส่เมื่อก็เมื่อรูปทอดตามเชียงให้ก็เมื่อเอาไว้ไปในห้องประตูแต่ตัวพิ้วนั่งให้กอดอดมีนันนาหนึ่งกุยเจ้าหนึ่งยีสำแนสำนาจมุยกอดเต้เข้มปราบกอดทาเรื่องลูกครูหนึ่งเข้มมันเข้าปีขี้เต้เข้มกอดทอปีเสาได้ตะลิงพิทักษ์บองปองคลังยังเมื่อต้องดำเนินชีวิตมาทานเนียงเมียนการโรโวลจิจราณเพียบตัวขี้ให้ดอลลาร์เป็นเนียงเมียนการโรโวลหรือบรรดาลเนียงเมียนเตอร์จีเมียนจัดควอลควายเตอร์จีคังมูมาไว้เตอร์จีออนจัดให้เนียงเจมอคอสายสับทักกอดตุโจเตอร์ตุปริสูตาพร้อมไม่จ่ายตาตรงมันเกิดเคยถ้าป้อนขย่มมาจ้าเวียตุกขย่มมาจ้าไอ้ควายบุมราแต่มันไอ้เตลื่อยนี่มันกล้อนแต่ตู้พระเยซูสู้พระองค์พิธรรมนาเรื่องจังเต้ให้เนียงก็ส้มไอ้พระองค์แต่ปรับป้อนใส่เนียงได้ท่าส้มตรงปรับเอาเวียมาช่วยขย่มมาจ้าพ้องเปิดบองป้อนบัดสัญญาบองป้อนในขนมกะไลนั่งในขนมกะละเทศะนั่งในขนมเตี้ยจมูกมาทานังมารีตาบองโอมเมนจัดโยลเคยทาตามาทาทัวการจิการมวยเด็ดเดลอกูกับใบเด็ดตัวพี่อ๋อยโจมาขนมเตะตุกพี่เจ้าเนื้อตาไอ้นี่แต่ซาเมียนมาเรียแต่บัดสินจะอดเมียนมาเรียเปรียสุประกอบเจตมองตามอยตาไอ้ได้ไปนุ่งบองโอมดังดีในขนมนาเรื่องนี้ปราบเยิ้งปีศึกใดสำคัญมวยดอลเป็ดเปรียสุปรองชลายแต่การมาทาวิ่งพร้อมมันบางปรับทำมารีเอ้ยแต่ช่วยจนโน้ตในเชิงบองไอพร้อมมันตัวบองไอควอลควายริบจอมหกจานนะพร้อมมันจ่ายซื้อมันตู้ในของคอสายสมุยถ้าอย่าเคยเปียดดามคอสายสมุยถ้าปนใต้คือบานไอถ้าพร้อมมันจ่ายสุกรีพร้อมมันบานชลายตอบหนึ่งสมนู่หนึ่งสมโน่มาพองมาท่าได้สมเปรย์สุดเดได้ตู้เปรย์สุดเดพร้อมมันตู้ถ้ามาท่าเอ้ยเนียงคอมเปรงเนียงปรุยเจ็ดความประดิบจอมเถื่อไอจราณมาเลยพร้องจองมินในธรรมมาท้าวสัจมาท้าก่อนแต่ริบจันในจะต้องติดตัวเวลามงปนังเฮยพวกขยมก็ดังได้มาท้าไอท้าขยมจะมาสมัยนั่นหล่อบพองเนียงจะมาปิดง่ายให้เนียงก็ดังทางชมตรีกามหอบจันในได้ปัตย์แต่มันจำไม่ความริบจอมหอบไอจราณไปดิตันติดตัวเวลามงมาหน่อยแต่มาท้ามันเถื่อจังบ้านจีเปรย์ยืมมันตุ้นมากั้นเนียงธรรมมาท้าเอ้ยนิ่งปรุยจัดคอมปรังเรียบจอมเธอไอจารมาเลยให้ขอสายสปีจอมจอมพระเยซูเป็นเจ้าท่ามีนสิกระไดแต่มวยเต
ដែលសម្រាប់ត្រូវការមានសេចក្តីតែមួយទេដែលសម្រាប់ត្រូវការបងប្អូនដឹងសេចក្តីអ្វីទេតើព្រះយេស៊ូវចង់មានបន្ទូលទៅកាន់ម៉ាថាពីសេចក្តីអ្វីដែលបងបន្ទូលថាមានសេចក្តីតែមួយទេម៉ាថាដែលម៉ាថាត្រូវការចាំបាច់ហើយព្រះមិនទាន់ប្រាប់ដំណើរម៉ាថានឹងជាយ៉ាងណាទេប៉ុន្តែព្រះដឹងថាម៉ាថាឃើញនឹងភ្នែកម៉ាថាឮនឹងត្រចៀកម៉ាថាកំពុងតែមើលថាតើម៉ារីធ្វើអីដែរបានជាព្រះយេស៊ូវបន្ទូលនៅចុងបញ្ចប់ខ42ថាឯម៉ារីនាងបានរើសចំណែកយ៉ាងល្អដែលមិនត្រូវយកចេញពីនាងឡើយបានន័យថាព្រះយេស៊ូវមិនយល់ស្របនឹងសំណួរបផងម៉ារីម៉ាថាព្រះយេស៊ូវមិនយល់ស្របនឹងសំណូមបផងម៉ាថាដែលឲ្យព្រះយេស៊ូវទៅប្រាប់ម៉ារីឲ្យឈប់អង្គុយស្ដាប់ព្រះអង្គទៅបម្រើវិញទេពីព្រោះអីយើងមិននឹកចាំទេព្រះម្ចាស់យេស៊ូវបន្ទូលយ៉ាងណានៅក្នុងម៉ាថាយ4:4មនុស្សមិនមែនរស់ដោយសារតែចំណីអាហារនំប៉័ងតែប៉ុណ្ណោះទេគឺរស់ដោយសារគ្រប់ទាំងព្រះបន្ទូលដែលចេញពីព្រះអស់នៃព្រះមកដែរបងប្អូនស្ងួនភីហើយអ្នកណាដែលមានតិចសម្រាប់ស្ដាប់ចូលស្ដាប់ចុះមានសេចក្តីតែមួយដែលសម្រាប់ត្រូវការម៉ារីឬចំណែកយ៉ាងល្អភាសាគេអង់គ្លេសគេនិយាយថា Martha do good thing but Mary do great thing គឺនាងម៉ាម៉ាថាឬចំណែកល្អចំណែកម៉ារីឬចំណែកល្អបំផុតបានន័យថានៅក្នុងជីវិតម៉ារីនាងដឹងថាព្រះអង្គសង្គ្រោះបផងនាងមិត្តសម្លាញ់ដល់ប្រសើរបំផុតបផងនាងមិនបានមកឯនាងមកលេងនាងជាញឹកញយទីពីព្រះអង្គមានការធ្វើច្រើនណាស់ខាងឯនគរព្រះហើយនាងមិនបានបង្អែបង្អង់បន្សល់បង្ហួបង្ហិនបង្ហោយពេលវេលាទាំងអស់ដែលនាងបានជួបព្រះអង្គសង្គ្រោះរបស់នាងទេនាងចំណាយពេលអង្គុយចុះនៅទីព្រះបាទព្រះអម្ចាស់យេស៊ូវហើយផ្ទៀងត្រជាស្ដាប់ព្រះសូរសៀងព្រះអង្គតែទាំងពីរនឹងស្គាល់ព្រះយេស៊ូវដូចគ្នាក៏ប៉ុន្តែមួយមិនបានចំណាយពេលអង្គុយចុះឲ្យបានប្រកបយ៉ាងស្និទ្ធស្នាលជាមួយព្រះអង្គសង្គ្រោះតែមួយរើសយកចំណែកយ៉ាងល្អបំផុតដែលមិនត្រូវដកយកចេញគឺអង្គុយនៅទីប្របាព្រះអង្គសង្គ្រោះដើម្បីផ្ទៀងស្ដាប់ប្រសូរសៀងព្រះអង្គវាបន្ទូលមកមុនដឹងទេពេលដែលខ្ញុំមើលកន្លែងនេះពេលខ្ញុំអធិដ្ឋានខ្ញុំនឹកឃើញពេលដែលខ្ញុំបដូរកន្លែងទៅនៅទីក្រុងវិជ្ជពតក្នុងជីវិតខ្ញុំពេលឆាប់ឆាប់នេះខ្ញុំសេចក្តីមួយដែលខ្ញុំត្រូវការពីព្រះអង្គគឺសូមព្រះរៀបចំឲ្យកូនខ្ញុំមានសាលារៀនល្អសម្រាប់ឲ្យវារៀនបានត្រឹមត្រូវដល់តាមព្រះទៀតស្ដីតែមួយគត់ដែលខ្ញុំចង់បានសូមពីព្រះតែពេលដែលខ្ញុំចាប់ផ្ដើមអធិដ្ឋានព្រះវិញ្ញាណព្រះអង្គបានដាស់តឿនខ្សឹបខ្សៀវក្នុងចិត្តខ្ញុំពីដំណើរអត្ថបទគម្ពីរនេះកូនអើយមានស្ដីតែមួយដែលឯងត្រូវការគឺអីគម្ពីរនេះឆ្លើយប្រាប់តែម្ដងមិនតាមរយៈប្រដាប់បំពងសម្លេងពីលើមេឃឬទេវតាឬអ្នកណាទេគឺតាមរយៈព្រះបន្ទូលនៃព្រះដែលខ្ញុំបានរៀនបានដឹងបានឮយល់ចងចាំគឺអង្គុយនៅទីព្រះបាទប្រងសង្គ្រោះដូចជាម៉ារីចំណាយពេលជាមួយព្រះបើសិនជាបងប្អូនពិសោធន៍សាកលោកមើលបងប្អូនទៅសួនដែលនិស្សិតឬសិស្សានុសិស្សអ្នករៀនសូត្រស្ដីមួយដែលគេចង់បានគឺបានរៀនសូត្រប៉ាកែល្អជាប់លេខ1បើបងប្អូនទៅសួរ businessman អ្នកដែលរស់ស៊ីប្រកបអាជីវកម្មស្រីតែមួយគេចង់បាន success ហើយបានជោគជ័យក្នុងការរស់ស៊ីមានបានបើបងប្អូនទៅធ្វើការនៅក្នុង company កន្លែងណាបងប្អូនសួរអ្នកកម្មករគេចង់បានដែលបានធ្វើការដែលប្រសើរបំផុតនៅក្នុងកន្លែងហ្នឹងបានជាប់លេខហើយចវាយសរសើរហើយបើបងប្អូនទៅសួរគ្រូពេទ្យវេជ្ជបណ្ឌិតស្រីមួយគេចង់បានគឺចង់បានធ្វើជាវេជ្ជបណ្ឌិតដែលល្អប្រសើរដែលប៉កែលើអស់ទាំងវេជ្ជបណ្ឌិតឯទៀតក្នុងការព្យាបាលរោគាតែនៅថ្ងៃនេះខ្ញុំសួរបងប្អូនស្មន់ភីហើយតើសេចក្តីអីដែលសំខាន់ជាងគេបំផុតតែមួយដែលបងប្អូនត្រូវការណាពីមួយថ្ងៃទៅមួយថ្ងៃយើងមើលនៅខ39ព្រះយេស៊ូវយាងមកប្រងស្គាល់ម៉ាថាម៉ារីប្រងជាមិត្តសម្លាញ់ដ៏ល្អបំផុតរបស់គេហើយម៉ាថាម៉ារីក៏ជាមិត្តសម្លាញ់ផងព្រះយេស៊ូវដែរទាំងពីរអ្នកនឹងស្គាល់ព្រះយេស៊ូវ
ហើយយើងមើលមកខ្លួនយើងម្នាក់ម្នាក់ជាកូនរបស់ផងព្រះហើយបងប្អូនស្គាល់ព្រះយេស៊ូវខ្ញុំស្គាល់ព្រះយេស៊ូវប្រងយាងនៅក្នុងគង់ក្នុងជីវិតរបស់ផងយើងបងប្អូនមិនដែលមានគិតថាបងប្អូនទុកប្រងចោលដោយម៉ាថាទេពេលបងប្អូនទទួលព្រះអង្គគង់ក្នុងចិត្តបងប្អូនហើយបងប្អូនមិនដែលទុកព្រះអង្គចោលទេមានតែពិសោធន៍ខ្លួនឯងទេមិនដែលមានអារម្មណ៍ feel យ៉ាងនេះបងប្អូនរវល់នឹងការលើផែននៃខ្លាំងពេកមមាញឹករស់ចំណាយពេលអង្គុយនៅទីពិបាកព្រះយេស៊ូវអត់បានអត់មានមានតែពិសោធន៍យ៉ាងនេះណាដល់ម្លោះហើយបើសិនជាកាលណាបងប្អូនទទួលព្រះអង្គគង់ក្នុងផ្ទះបងផងបងប្អូនចិត្តគំនិតបងប្អូនហើយតែបើសិនជាបងប្អូនរវល់ខ្លាំងពេកច្រើនណាស់មមាញឹកខ្វល់ខ្វាយដូចជាម៉ាថាខ្ញុំជឿថាបងប្អូនក៏ដឹងយល់ដែរថាបងប្អូនទុកព្រះយេស៊ូវចោលមិនបានរើសចំណែកយ៉ាងល្អបំផុតក្នុងជីវិតបងប្អូនបងប្អូនហើយយើងឃើញថានៅក្នុងលោកីយ៍នេះពេញទៅដោយភាពខ្វល់ខ្វាយខ្វល់ខ្វាយដាំស្លខ្វល់ខ្វាយបោកសម្លៀកបំពាក់ខ្វល់ខ្វាយមហូបចំណីខ្វល់ខ្វាយបរិភោគខ្វល់ខ្វាយទុកដាក់ខ្វល់ខ្វាយនឹងរៀបចំដំណេកខ្វល់ខ្វាយនឹងចូលសម្រាប់ខ្វល់ខ្វាយនឹងធ្វើការចិញ្ចឹមជីវិតខ្វល់ខ្វាយនៅសាលារៀនខ្វល់ខ្វាយកន្លែងធ្វើការខ្វល់ខ្វាយទាំងអស់ច្រើនណាស់ខ្វល់ខ្វាយផ្ទះសម័យអ្វីទាំងអស់ពីរថយន្តពីអ្វីដែលយើងប្រើប្រាស់តែចូលនឹងចាំថាប្រងសង្គ្រោះដែលបងប្អូននឹងខ្ញុំបានថ្វាយជីវិតបានទទួលយាងព្រះអង្គចូលគង់ក្នុងជីវិតយើងប្រងរងចាំស្ដាប់យើងប្រងចង់ប្រកបជាមួយយើងព្រះអង្គចង់ឲ្យយើងចំណាយពេលអង្គុយជាមួយព្រះអង្គដែរដូចជាម៉ារីនិងព្រះអង្គសង្គ្រោះយេស៊ូវដ៏ល្អប៉ុន្តែជាច្រើនដងដែលព្រោះភាពរវល់ពេកវាបណ្ដាលវាខាត់ខាំងរាំងរៀមិនឲ្យកូនព្រះមិនឲ្យបងប្អូននឹងខ្ញុំជន់កាលមានពេលនឹងអង្គុយចោះចំណាយពេលជាមួយព្រះអង្គសង្គ្រោះអូមែនដែរគិតទេនៅក្នុងកន្លែងមួយគេនិយាយពីដំណើរស្ដីអធិដ្ឋានពីថាខ្ញុំក្រោកពីព្រលឹមឡើងខ្ញុំបញ្ញាប់បញ្ញានឹងចេញទៅធ្វើការខ្ញុំមានការជាច្រើនដែលខ្ញុំចង់ធ្វើប៉ុន្តែខ្ញុំអត់មានពេលនឹងអធិដ្ឋានបញ្ហាវាចេះតែកើតមានឡើងហើយកាន់តែធ្ងន់ធ្ងរទៅក្នុងការដែលខ្ញុំធ្វើហើយខ្ញុំសួរព្រះអង្គខ្ញុំឆ្ងល់ថាហើយបានជាព្រះអង្គអត់ជួយខ្ញុំតែព្រះយេស៊ូវបានឆ្លើយថាដែលព្រោះកូនមិនបានសុំខ្ញុំហើយខ្ញុំចង់ឃើញអំណរនិងសោភណភាពក៏ប៉ុន្តែពីមួយថ្ងៃទៅមួយថ្ងៃដែលពោះភាពរវល់វាចេះតែធ្វើឲ្យខ្ញុំស្អប់ស្ពេចស្ពិលហើយខ្ញុំឆ្ងល់ថាហើយបានជាព្រះមិនបង្ហាញខ្ញុំតែបងមិនទូមកកាន់ខ្ញុំថាកូនណាដែលព្រោះកូនមិនបានស្វែងរកហើយខ្ញុំព្យាយាមណាស់នឹងមកឲ្យវត្តមានមកផងព្រះអង្គហើយខ្ញុំបានប្រើទាំងមធ្យោបាយមកផងខ្ញុំប៉ុន្តែព្រះអង្គបានទួនភ្លួនហើយស្រទួនហើយមានចិត្តស្រឡាញ់ដល់ខ្ញុំបងមទូថាកូនសំឡាញ់ហើយដែលព្រោះកូនមិនបានគោះហើយខ្ញុំក្រោកឡើងនៅពេលព្រឹកនេះម្ដងទៀតហើយខ្ញុំក៏អង្គុយនៅស្ងប់ស្ងាត់សញ្ជប់សញ្ជឹងមុននៃថ្ងៃថ្មីចាប់ផ្ដើមខ្ញុំមានការជាច្រើនដែលខ្ញុំនឹងត្រូវធ្វើបង្ហើយនិងបញ្ចប់តែខ្ញុំត្រូវចំណាយពេលអធិដ្ឋានខ្ញុំពិសោធន៍ខ្លួនឯងពេលណាខ្ញុំក្រោកឡើងពីព្រលឹមពីក្រេភ្លាមខ្ញុំបញ្ញាប់បញ្ញល់រស់រានដើម្បីនឹងបង្ហើយបញ្ចប់កិច្ចការបំពេញការដែលខ្ញុំធ្វើពីមួយថ្ងៃទៅមួយថ្ងៃតែបើខ្ញុំអត់ចំណាយពេលនឹងអង្គុយចុះនៅទីប្របាទព្រះម្ចាស់យេស៊ូវគ្រីស្ទខ្ញុំនឹងមានចិត្តដូចជាម៉ាថាដែរខ្ញុំនឹងមានសំណួរដូចជាម៉ាថាដែរជួនកាលសួរព្រះអង្គហើយបានជាខ្ញុំលំបាកម្ល៉េះមួយថ្ងៃនេះដណ្ដាបម្ល៉េះហើយបានជាធ្វើការទៅវាមិនបានសម្រេចល្អប៉ុន្តែនៅពេលដែលអង្គុយចុះស្ងប់ស្ងាត់ព្រះវិញ្ញាណបានរំលឹកដាស់តឿនខ្ញុំថាកូនហើយដែលព្រោះឯងមិនបានសុំមិនបានអធិដ្ឋានមិនបានគោះមិនបានចំណាយពេលអង្គុយចុះនៅទីបបដើម្បីនឹងស្ដាប់មានមនុស្សម្នាក់គេនិយាយថាព្រះតែងតែមានពេលតែងតែរង់ចាំនឹងស្ដាប់យើងជានិច្ចបើយើងមានពេលនឹងនិយាយទៅកាន់ព្រះហើយអង្គុយចុះនៅចំពោះព្រះបាទព្រះអង្គខ្ញុំសួរបងប្អូនថាពីមួយថ្ងៃទៅមួយថ្ងៃបន្ទាប់ពីពេលដែលបងប្អូនទទួលព្រះអង្គសង្គ្រោះក្នុងចិត្តបងប្អូនហើយតើបងប្អូនទុកព្រះអង្គចោលឬបងប្អូនចំណាយពេលអង្គុយចោះជាមួយព្រះអង្គ
មានពេលម៉ោងខ្លះបើសិនជាអត់ទេមុនដាច់ឆ្នាំនេះបងប្អូនកំរងខ្ញុំជំរុញចិត្តបងប្អូនពីសងលេងយេស៊ូស្ដាប់មែនទែនស្រួលស្ដាប់ជាងខ្មែរហើយងាយស្ដាប់ហើយងាយចាំទៀតគេថា Christianity is not based upon a religion but based on relationship with the Redeemer who redeemed us from sin គេនិយាយថាគ្រីស្ទានជំនឿគ្រីស្ទបរិស័ទមិនពឹងអាស្រ័យលើសាសនាទេប៉ុន្តែពឹងពាក់អាស្រ័យលើទំនាក់ទំនងប្រកបជាមួយព្រះដ៏ប្រោះលោះដែលទ្រង់បានលោះយើងឲ្យរួចពីបាបកម្មបងប្អូនហើយយើងត្រូវការចំណាយពេលមានសេចក្តីតែមួយគត់ព្រះវិញ្ញាណខ្សឹបខ្សៀវដាស់តឿនចិត្តបងប្អូននិងខ្ញុំរាល់ថ្ងៃដែលព្រោះភាពរវល់លើផែនដីនេះពេកមិនបានចំណាយពេលអង្គុយចុះអានព្រះបន្ទូលពេលបងប្អូននិងខ្ញុំដែលជាកូនមកផងព្រះអង្គបើកព្រះបន្ទូលព្រះអានភ្លាមព្រះវិញ្ញាណនៃព្រះចាប់ផ្ដើមធ្វើការនៅក្នុងចិត្តបើកភ្នែកចិត្តព្រលឹងវិញ្ញាណយើងឲ្យយើងបានស្គាល់បានដឹងបានឮយល់ថាតើព្រះចង់មានបន្ទូលមកកាន់ចិត្តយើងម្នាក់ម្នាក់ពីរឿងអីហើយយើងនឹងមិនដែលដឹងមិនដែលឮមិនដែលយល់ដោយម៉ារីទេតោះឲ្យយើងបើកហើយយើងផ្ទៀងស្ដាប់ចាំបាច់ណាស់បងប្អូនឲ្យទំនាក់ទំនងម៉ាថាមានទំនាក់ទំនងជាមួយព្រះយេស៊ូវដែរប៉ុន្តែនាងមិនបានបណ្ដោះបណ្ដាលទំនាក់ទំនងនឹងជាមួយព្រះអង្គសង្គ្រោះឲ្យកាន់តែស្និទ្ធស្នាលឡើងនាងរវល់តការខាងផែនដីចំណែកម៉ារីនាងមិនគន់តែស្គាល់ព្រះអង្គមានទំនាក់ទំនងជាមួយព្រះអង្គនាងចង់សង់ឡើងស្អាងឡើងបណ្ដោះបណ្ដាលទំនាក់ទំនងរវាងនាងនិងព្រះអង្គសង្គ្រោះកាន់តែស្និទ្ធស្នាលឡើងបានជានាងជ្រើសរើសយកចំណែកមួយដែលល្អបំផុតដែលមិនត្រូវយកចេញពីនាងគឺអង្គុយនៅទីព្រះបាទព្រះអង្គម្ចាស់ជាព្រះសង្ឃគ្រូរបស់នាងបងប្អូនមិនដែលអានគម្ពីរទេក្នុងមួយថ្ងៃទៅមួយថ្ងៃក្នុងមួយអាទិត្យទៅមួយអាទិត្យក្នុងមួយខែទៅមួយខែក្នុងមួយឆ្នាំទៅមួយឆ្នាំមិនដែលអានទេបងប្អូនដឹងទេបើសិនជាយើងរាល់គ្នាស្រឡាញ់ព្រះយេស៊ូវយើងអត់ទុកព្រះបន្ទូលព្រះយេស៊ូវចោលទេអ្នកដែលស្រឡាញ់ព្រះយេស៊ូវចេះស្រឡាញ់ព្រះបន្ទូលព្រះយេស៊ូវអ្នកដែលស្រឡាញ់ព្រះយេស៊ូវមិនគាន់តែចេះស្រឡាញ់ព្រះបន្ទូលព្រះយេស៊ូវទេចូលចិត្តនឹងចំណាយពេលអង្គុយចុះនិយាយសាសងប្រកបស្និទ្ធស្នាលជាមួយព្រះយេស៊ូវដែរហើយអ្នកដែលស្រឡាញ់ព្រះយេស៊ូវមិនគាន់តែចេះស្រឡាញ់ព្រះបន្ទូលហើយចំណាយពេលអង្គុយចុះនឹងព្រះអង្គទេចេះស្រឡាញ់បងប្អូនព្រះយេស៊ូវទៀតដែរហើយយើងត្រូវនឹកចាំបងប្អូនសុនភីហើយខ្ញុំជំរុញចិត្តនៅថ្ងៃនេះបើបងប្អូនមិនដែលរើសចំណាយយ៉ាងល្អដែលមិនត្រូវដកយកចេញទេគឺមានស្ដីតែមួយដែលបងប្អូនត្រូវតែយកនៅថ្ងៃនេះតរៀងទៅដើម្បីនឹងបណ្ដោះបណ្ដាលសង់ស្អាងឡើងទំនាក់ទំនងរវាងបងប្អូននិងព្រះសង្ឃគ្រូយេស៊ូវឲ្យស្និទ្ធស្នាលឡើងមានតែអង្គុយចុះឲ្យចំណាយពេលជាមួយព្រះមួយថ្ងៃម្ដងលេខពេលព្រះយេស៊ូវពេលប្រងរវល់មកមានញឹកគម្ពីរបានចែងនៅម៉ាកូ 1:35 បានចែងព្រះអង្គចំណាយពេលមុននៅពេលដែលមុនមិនទាន់ភ្លឺប្រងទៅទីស្ងាត់ប្រងអង្គុយនៅទីព្រះបាទពវោបិតាប្រងចំណាយពេលប្រកបយ៉ាងស្និទ្ធស្នាលប្រងអាចនិយាយប្រាប់អ្នកឯទៀតពួកសិស្សព្រះអង្គថាអូសម្លាញ់ហើយខ្ញុំអស់កម្លាំងណាស់ខ្ញុំអធិប្បាយបង្រៀនរាល់ថ្ងៃខ្ញុំធ្វើការអស់ចាស់ខ្ញុំដើរគ្រប់ក្រុងគ្រប់ស្រុកគ្រប់ភូមិគ្រប់សាលាប្រជុំប្រកាសតំណែងពីនគរព្រះខ្ញុំអស់កម្លាំងណាស់អត់មានពេលនឹងប្រកបពវិដាខ្ញុំប៉ុន្តែអត់សោះកំពីអត់បានចៃពីភាពនឿយហត់ពីភាពរអ៊ូរទាំពីភាពត្អូញត្អែបផងប្រងសង្គ្រោះឡើយព្រះអង្គអង្គុយនៅទីប្របាទព្រះពវិដាហើយចូលនឹកចាំថាខ្ញុំសួរបងប្អូនថានៅថ្ងៃនេះចង់បញ្ចប់ស្ថានភាពនេះតើមានសេចក្តីអ្វីតែមួយដែលបងប្អូនត្រូវការចាំបាច់ជាងគេសម្លៀកបំពាក់ចំណីអាហារផ្ទះសំបែងទីលំនៅជ្រកកោនរថយន្តប្រើប្រាស់ប្រកាសការងារចិញ្ចឹមជីវិតពេលវេលាខ្យល់ដង្ហើមរបស់ល្អទាំងអស់ព្រះចិញ្ចឹមផ្គត់ផ្គង់បងប្អូននិងខ្ញុំជាបុត្រាបុត្រីនេះព្រះបបោតើមានសេចក្តីយើងត្រូវការទៀតគឺសេចក្តីមួយដែលយើងត្រូវការនៅថ្ងៃនេះចំណាយពេលអង្គុយចុះនៅទីព្រះបាទព្រះអង្គសង្គ្រោះយេស៊ូវនិយាយទៅកាន់ព្រះអង្គទូទៅកាន់ព្រះអង្គពីការតូចធំប្រាប់ព្រះអង្គពីសេចក្តីដែលបងប្អូនត្រូវការព្រះអង្គជាយ៉ាងណាប្រាប់ព្រះអង្គពីសេចក្តីដែលបងប្អូនចង់ស្គាល់ចង់ដឹងចង់យល់ពីព្រះអង្គជាយ៉ាងណាប្រាប់ព្រះអង្គពីការដែលបងប្អូនស្រឡាញ់ព្រះអង្គជាយ៉ាងណា
ប្រាប់ព្រះអង្គពីការដែលចំណងចិត្តបងប្អូនចង់ធ្វើអីថ្វាយព្រះអង្គជាយ៉ាងណាបច្ចុប្បន្ននិងអនាគតកាលទូលប្រាប់ព្រះអង្គព្រះស្គាល់ចិត្តបងប្អូនព្រះរងចាំស្ដាប់យើងជានិច្ចបើយើងមានពេលនឹងអង្គុយចុះដើម្បីផ្ទៀងស្ដាប់ព្រះអង្គបានជាសាមយូអែលទូលឆ្លប់តបឆ្លើយនឹងព្រះអង្គសង្គ្រោះថាព្រះម្ចាស់ហើយសូមមានបន្ទូលមកកាន់បើបំរើទ្រង់ចុះត្បិតបើបំរើព្រះអង្គផ្ទៀងស្ដាប់ទ្រង់នេះជាព្រះបន្ទូលនៃព្រះម្ចាស់យេស៊ូវគ្រីស្ទគឺមានសេចក្តីតែមួយដែលមិនត្រូវយកចេញពីយើងម្នាក់ម្នាក់គឺយើងត្រូវចំណាយពេលអង្គុយនៅទីព្រះបាទព្រះយេស៊ូវរៀងរាល់ថ្ងៃសូមអធិដ្ឋានព្រះអង្គសង្គ្រោះដល់អើយយើងខ្ញុំក្រាបថ្វាយបង្គំទ្រង់នៅថ្ងៃនេះទៀតនៅក្នុងបន្ទប់នេះទូបង្គំអធិដ្ឋានសម្រាប់អស់អ្នកដែលស្ដាប់ដែរបងឲ្យគ្រប់ទីកន្លែងក្តីបើសិនជាមានបងប្អូនយើងខ្ញុំណាដែលបានទទួលព្រះអង្គសង្គ្រោះគង់ក្នុងចិត្តហើយប៉ុន្តែទុកព្រះអង្គចោលមិនបានចំណាយពេលប្រកបគឺតែរវល់ពេកច្រើនណាស់នៅលើផែនដីកិច្ចការផែនដីនេះអូព្រះអង្គម្ចាស់ឲ្យសូមដាស់តឿនចិត្តរំលឹកដោយព្រះវិញ្ញាណព្រះអង្គនឹងព្រះបន្ទូលដ៏រស់នេះដើម្បីឲ្យបងប្អូនយើងខ្ញុំបានចំណាយពេលអង្គុយចុះស្ងប់ស្ងាត់ដូចជាម៉ារីដែលនាងបានរើសយកចំណាយដ៏ល្អប្រសើរបំផុតគឺអង្គុយនៅទីព្រះបាទព្រះអង្គសង្គ្រោះអូតើជាអំណរយ៉ាងណាទៅដែលយើងខ្ញុំម្នាក់ម្នាក់មានពេលចំណាយអង្គុយនៅទីព្រះបាទព្រះអង្គនៅពេលព្រឹកនេះប្រងហើយបើសិនជាមានបងប្អូនយើងខ្ញុំណាដែលនឿយហត់សូមចម្រើនកម្លាំងបងប្អូនណាដែលមិនដែលបានអានព្រះបន្ទូលចំណាយពេលអង្គុយស្ដាប់ព្រះបន្ទូលព្រះអង្គប្រសូមព្រះអង្គម្ចាស់ប្រទានពេលវេលាឲ្យបងប្អូនបានសម្រេចចិត្តជ្រើសរើសចំណាយនោះហើយបើសិនជាមានបងប្អូនណាដែលបានទទួលព្រះអង្គគង់ក្នុងចិត្តហើយប៉ុន្តែមិនដែលមានពេលចំណាយអង្គុយនឹងព្រះអង្គសោះតាំងពីជឿព្រះអង្គមកឬមិនដែលមានចិត្តយកចិត្តទុកដាក់ក្នុងការនេះសោះព្រះអង្គឲ្យសូមដាស់តឿនចិត្តដែររំលឹកឲ្យដឹងថាព្រះអង្គសង្គ្រោះទ្រង់សព្វតេនឹងប្រកបជាមួយនឹងបងប្អូនយើងខ្ញុំគ្រប់គ្នារៀងរាល់ថ្ងៃហើយសូមឲ្យព្រះអង្គម្ចាស់បានជាទីតម្កើងជីវិតយើងខ្ញុំឲ្យតាំងលើបល្ល័ង្កចិត្តយើងខ្ញុំខ្ពស់លើជាងអ្វីទាំងអស់ហើយស្រឡាញ់ព្រះអង្គលើជាងអ្វីទាំងអស់ផងដែរអរព្រះគុណព្រះអង្គក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនបងប្អូនជំនឿសូមយើងបើកនៅចម្រៀងមួយសូមក្រោកឈរឡើងលេខ203ហាឡេលូយ៉ា